អបរាធាងធម្មតនេធម្មតខន្តេខន្តេទេវីសាពយ៉ាងសាពយ៉ាងអបរាធាងអបរាធាងធម្មតមេខន្តេធម្មតមេខន្តេឧកាសទ្វាឧកាសទ្វាគួយចុះយេនបតាំងរតយេនរតយេនយកតាំងភកវាសាពៀងអបរាធាងខមៈធម្មេហន្តេឧកាប្រចុះសត្ថមាយកហន្តេក្រាបក្រាបចុះដល់ក្រាបដល់នេះដល់អឺអញ្ចឹងដល់ដាក់ការឧកាសត្ថមាការសត្ថមាសត្ថមាអ្នកផនតេតាងើបឡើងតាងវាន់ទាវិញខ្ញុំឆើទៀតកូនវាន់ទាវាន់ទាតែក្នុងឡើងវាន់ទាអោនតិចអោនក្បាលតិចណាមីផនតេផនតេសិកាវីសាពទាំងអបរាធាងទាំងយំធាងអ្នកថមេអត់ចិត្តផនតេផនតេទាឧកាសវន្តាមេផន្តេមេផន្តេមេផន្តេសាពទាំងសាពទាំងអបរាធាងអបរាធាងខមធមេខមធមេផន្តេផន្តេមេយាមេយាកតាំងកតាំងបញ្ញាបញ្ញាសាមិនីសាមិនីថាបុគ្គោអនុមោតាពាំងតាពាំងសាមសាមិនីសាមិនីរាមើសាមិនីសាមិនីកតាំងកតាំងបញ្ញាបញ្ញាខមេផន្តេខមេផន្តេកាសៈធាឧកាសៈធាគួយគួយណាវាន់ទាវាន់សាពាំងសាពាំងតែយើងរតយេនថាថាតាមតាសាពាំងសាពាំងអបរាធាងអបរាធាងធម្មធមេធម្មធមេខន្តេខន្តេឧកាសទ្វាឧកាសទ្វារតយេនរតយេនតើអោនអោនដល់នេះអោនដល់ណាគុនអោនដល់ណាណាក្រាបដល់ក្រាបដល់ចឹង
តកំយុអបារាធាងធ្វើចឹងបង្ថាតាមតមេបង្ថាតាមតសក្ខមានិខាន់នឹងបុកាសៈកាមាមិផន្តេវន្តាវន្តេវន្តាមិផន្តេសាពទាំងសាពាំងអបារាធាងអបារាធាងធម្មេកម្មធម្មេវន្តេអន្តេមេយាមេយាកតាំងកតាំងបញ្ញាបញ្ញាសាមិមានសាមិមានអនុមោតាពាំងតិតាពាំងសាមិមានសាមិមានកតាំងបញ្ញាបញ្ញាមៃហាងមៃហាងទាតាពាំងតាពាំងសាធុសាធុសាសាធុអនុមទីមេអនុមទីមេបាញ់គុំ3ដងដែរបាញ់គុំ3គុំ1ដងដល់ដល់តាទៀតងើមួយទៀតទៀតតាងើបឡើងតាងើបទៀតងើបម្ដងទៀតម្ដងទៀតចប់ហើយតាងើបងើបម្ដងទៀតតាបាញ់គុំចុះឱកាថាតាមលោកឱកាថាតាមលោកគ្រូឱកាសក្ការឧបសក្ការរញ្ញាំងរញ្ញាំងកាត់ថ្វាកាត់ថ្វាបព្វជាងបព្វជាងបព្វជាងទេទេធម្មេភន្តេធម្មេភន្តេខំថាលឺនៅនៅខ្ញុំនៅខ្ញុំនិយាយតែតោចឹងតអាហាងផន្តេអាហាងផន្តេបព្វិជាងបព្វិជាងយាចាមីយាចាមីទុតិយ៉ាំពេទុតិយ៉ាំពេអាហាងផន្តេអាហាងផន្តេបព្វិជាងបព្វិជាងយាចាមីយាចាមីតតិយ៉ាំពេតតិយ៉ាំពេអាហាងផន្តេអាហាងផន្តេបព្វិជាងបព្វិជាងយាចាមីយាចាមីសូមនៅមកគ្នាទៀតមកគឺចោះមកគឺចោះមិនថាសពតុខាសពតុខានិសារណៈនិសារណៈនពៀនៈនពៀនៈសច្ឆេសច្ឆេករណថាយៈករណថាយៈអ៊ីម៉ងអ៊ីម៉ងកាសវង្សកាសវង្សកហេថ្វាកហេថ្វាបព្វាជេបព្វាជេធម្មង្វន្តេធម្មង្វន្តេអនុកម្មង អនុកម្មង បទាយៈបទាយៈសពតុខាសពតុខានិសារណៈនិសារណៈនពៀនៈនពៀនៈសច្ឆេសច្ឆេករណថាយៈករណថាយៈអេតੰងអេតੰងកាសវង្សកាសវង្សតត្វាតត្វាបព្វាជេបព្វាជេធម្មង្វន្តេធម្មង្វន្តេអនុកម្មង អនុកម្មង បទាយៈ បទាយៈថាតាមទៀតបងទៀតទេថាតាមលោកគ្រូកេសាថាលោកគឺកេសាតាមមកកេសាលោមៀលោមៀលោមៀថាអ្នកថាអ្នកថាតាក់ចៅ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 តំតាតំតាអ្នកថាអ្នកថាលោមៀលោមៀកេសាកេសាបងជួយជួយ
ងូមកការញ៉ាំងកត្វាកត្វាបិសរណេបិសរណេអ្នកសហអ្នកសហសៃឡាសៃឡានិទេនិយធម្មេភ័ន្តេធម្មេភ័ន្តេគូចោះថងហងចោះថងហងថងហងថងហងចោះហងគាត់នឹងតាមចោះហងចោះហងគាត់ជុំបាញ់គាត់ជុំបាញ់អឺអញ្ចឹងតាមដល់ទៀតណាអាហង្ខន្តេអាហង្ខន្តេសរណសីលังសរណសីលังយេចាមិយេចាមិទុតិយំពេទុតិយំពេអាហង្ខន្តេអាហង្ខន្តេសរណសីលังសរណសីលังយេចាមិយេចាមិតតិយំពេតតិយំពេអាហង្ខន្តេអាហង្ខន្តេសរណសីលังសរណសីលังយេចាមិយេចាយើងចូលសំសាលណាតាំងចូលរបស់សាឡាអ្នកសន្មតអស័ក3ចប់បងកោបសោតអ្នកមោតស័កអ្នកមោតស័កអ្នកតវៈតោអ្នកកវៈតោអរហតោអរហតោសម្មាសម្មាសម្ពុទ្ធស័កសម្ពុទ្ធស័កអ្នកមោតស័កអ្នកមោតស័កអ្នកតវៈតោអ្នកកវៈតោអរហតោអរហតោសម្មាសម្មាសម្ពុទ្ធស័កសម្ពុទ្ធស័កអ្នកមោតស័កអ្នកមោតស័កអ្នកតវៈតោអ្នកកវៈតោអរហតោអរហតោសម្មាសម្មាសម្ពុទ្ធស័កសម្ពុទ្ធស័កបាញ់កុំមួយកុំបីដងបាញ់កុំកូនបាញ់កុំលោកគ្រូបាញ់កុំមកទៅបាញ់កុំកូនទៅដៃនឹង1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67អរហតោសម្មាសម្ពុទ្ធាហាសយៈមហាវន្តានមតង្យទេហេសរឧការសាមពន្ធេឧការសាមពន្ធេឧការសាឧការសាមពន្ធេមពន្ធេឧការសាឧការសាអាមពន្ធេអាមពន្ធេស
សារណੰងសារណੰងកេឆាមិកេឆាមិធម្មៀងធម្មៀងសារណੰងសារណੰងកេឆាមិកេឆាមិសង្ឃាំងសង្ឃាំងសារណੰងសារណੰងកេឆាមិកេឆាមិទុតិយម្បេទុតិយម្បេពុទ្ធាំងពុទ្ធាំងសារណੰងសារណੰងកេឆាមិកេឆាមិទុតិយម្បេទុតិយម្បេធម្មំធម្មំសារណੰងសារណੰងកេឆាមិកេឆាមិទុតិយម្បេទុតិយម្បេសង្ឃាំងសង្ឃាំងសារណੰងសារណੰងកេឆាមិកេឆាមិតតិយម្បេតតិយម្បេពុទ្ធាំងពុទ្ធាំងសារណੰងសារណੰងកេឆាមិកេឆាមិតតិយម្បេតតិយម្បេធម្មំធម្មំសារណੰងសារណੰងកេឆាមិកេឆាមិតតិយម្បេតតិយម្បេសង្ឃាំងសង្ឃាំងសារណੰងសារណੰងកេឆាមិកេឆាមិធម្មវគ្គទៀតលើពុទ្ធំពុទ្ធំសារណੰងសារណੰងកេឆាមិកេឆាមិធម្មំធម្មំសារណੰងសារណੰងកេឆាមិកេឆាមិសង្ឃំសង្ឃំសារណੰងសារណੰងកេឆាមិកេឆាមិទុតិយម្បេទុតិយម្បេពុទ្ធំពុទ្ធំសារណੰងសារណੰងកេឆាមិកេឆាមិទុតិយម្បេទុតិយម្បេធម្មំធម្មំសារណੰងសារណੰងកេឆាមិកេឆាទុតិយម្បេទុតិយម្បេសង្ឃំសង្ឃំសារណੰងសារណੰងកេឆាមិកេឆាមិតតិយម្បេតតិយម្បេធម្មំអពុទ្ធំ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 សារណੰងសារណੰងកេឆាមិកេឆាមិតតិយម្បេតតិយម្បេធម្មំធម្មំសារណੰងសារណੰងកេឆាមិកេឆាមិតតិយម្បេតតិយម្បេសង្ឃំសង្ឃំសារណੰងសារណੰងកេឆាមិទេសារណវហណੰងបរិបុណੰងអាមេនក្រាបផន្តេក្រាបអាមេនផន្តេក្រាបក្រាបក្រាបផន្តេអាមេនផន្តេចាំមើលចាប់ទៅគូអាមេនផន្តេអាមេនផន្តេអាឲ្យងើបមកទទួលចាំទទួលបាណាតិបាណាបាណាតិបាតាតិបាតាវិរៈមគ្គនីវិរៈមគ្គនីសិក្ខាសិក្ខាបតៀងបតៀងសម្មាសម្មាទិយាទិយាមេមេអតនីតិអតនីតិវិរៈមគ្គនីវិរៈមគ្គនីសិក្ខាសិក្ខាបតៀងបតៀងសម្មាសម្មាទិយាមេទិយាមេអក្រមអក្រមមច្ចរិយាមច្ចរិយាវិរៈមគ្គនីវិរៈមគ្គនីសិក្ខាសិក្ខាបតៀងបតៀងសម្មាសម្មាទិយាមេមេមុសាមុសាវាទាវាទាវិរៈមគ្គនីវិរៈមគ្គនីសិក្ខាសិក្ខាបតៀងបតៀងសម្មាសម្មាទិយាមេសុរាសុរា
មេរយៈមេរយៈមជ្ឈបមាមជ្ឈបមាកថាណាកថាណាវេរមនីវេរមនីសិក្ខាសិក្ខាបទាំងបទាំងសម្មាសម្មាទិយាមិទិយាមិវិការវិការលោកោចនីលោកោចនីវេរមនីវេរមនីសិក្ខាសិក្ខាបទាំងបទាំងសម្មាសម្មាទិយាមិទិយាមិមាលិអនញ្ចកិអនញ្ចកិតវីតវីទីតវិសោទីតវិសោកតាសានាកតាសានាវេរមនីវេរមនីសិក្ខាសិក្ខាបទាំងបទាំងសម្មាសម្មាទិយាមិមេលៀមេលៀគន្ធវិលេគន្ធវិលេបណធិយបណធិយរណមន្តរណមន្តតេណវិភូតេណវិភូសណ្ឋានាសណ្ឋានាវេរមនីវេរមនីសិក្ខាសិក្ខាបទាំងបទាំងសម្មាសម្មាទិយាទិយាមេឧច្ចាឧច្ចាសយៈអ្នកមហាសយៈអ្នកមហាសយៈណាសយៈណាវេរមនីវេរមនីសិក្ខាសិក្ខាបទាំងបទាំងសម្មាសម្មាទិយាមេទិយាមេចេតរោចេតរោបរាជតបបរាជតបបដកហណាបដកហណាវេរមនីវេរមនីសិក្ខាសិក្ខាបទាំងបទាំងសម្មាសម្មាទិយាទិយាមេទិយាមេចាំកាប់កាប់ចុះកាប់ដល់ដល់អ៊ីម៉ាអ៊ីម៉ានិទ្យានិទ្យាសិក្សេខាសិក្សេខាបទាំងបទាំងនិសម្មានិសម្មាទិយាមិទិយាមិអ៊ីម៉ាអ៊ីម៉ានិទ្យានិទ្យាសិក្សេខាសិក្សេខាបទាំងបទាំងសម្មាសម្មាទិយាមិទិយាមិអ៊ីម៉ាអ៊ីម៉ានិទ្យានិទ្យាសិក្សេខាសិក្សេខាបទាំងបទាំងសម្មាសម្មាទិយាមិទិយាមិអន្តរកម្មគ្នាទៀតហូបឯងត្រាមទៀតរត់នឹងក្រោកវិញអេលឹកកងដែរលឹកកងចូលអូការហូការដាច់ទៅអឺហូការសកាហូការសការរញ៉ាំងកាត់ខ្វាក៏ញ៉ាំងកាត់ខ្វាបបអឺកាសកាគាត់ទៅទៀតគាត់ស្លាប់កាត់យកទីវីដេអូទៅសំបាច់ស្ទែនគុណចាំ1 2 3ចាប់ចុះហូបបើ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 ចាប់ចេញបើបើចាប់ចេញអាកណាគូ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 គ